ទៅនៅយុគនេះមួយតែមកតបងអេចាក់ម៉េចម៉េចណាណាលើស្រីស្រីអាអាកុំឲ្យដឹងស្រីទាំងពីរហ្នឹងអូនកុំឲ្យវាចុះមកពេលស្រីទាំងពីរបងប្រកាសនៅលើទាំងពីរហ៎និយាយថាអីចាមួយទៀតណាណាអេអាមួយទៀតណាណាដល់បានតែគេហ៎កូនណ៎កូនកូនណ៎កូនគាត់តូចមួយខ្ញុំហោមួយនៅនេះគាត់សិនចាំមកអត់មានរឿងអីត្រូវសុបាយគាត់ទេមានចូលកូននេះកូនខាងនេះបងប្អូនអាយុធនាវ៉ៃរត់មកទាំងណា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 បងប្អូនអាយុធនាវ៉ៃរត់មកទ